ហើយលោកព្រះសម្មាសម្ពុទ្ធលោកព្រះសម្មាគូចតោអ្នកមោតសត្វគ្រឿតោអាណាកោសង្ហាសូមរត់មកគេផ្សេងផ្សេងហើយបងអោនមកវេថ្វាយហើយបងអោនមកវេថ្វាយចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់ចំពោះព្រះសម្មាសម្ពុទ្ធជាម្ចាស់បបិទ្ធព្រះបរមគ្រូបបិទ្ធព្រះបរមគ្រូសពញុពុទ្ធដ៏ចម្រើនហើយសពញុពុទ្ធដ៏ចម្រើនហើយសូមព្រះអង្គមេត្តាទទួលយកសូមព្រះអង្គមេត្តាទទួលយកនៅចង្ហាន់បិណ្ឌបាតនៅចង្ហាន់បិណ្ឌបាតបូជាផ្សេងផ្សេងគ្រឿងសក្ការៈបូជាផ្សេងផ្សេងបងយើងជួបប្រងទាំងឡាយជួបគេលោកជួបគេលោកជួបគេលោកបានទៅបាក់ទៅបានទៅបានតាមបាក់ព្រោះមានសេចក្ដីចម្រើនតាមបៃស្ដីចម្រើនតាមបៃធៀបយោតាមបៃស្ដីសុខរុងយានតាមបៃស្ដីសុខរុងយានតាមលោកអ្នកមានគុណទាំងឡាយព្រះមន្តាតាតាគោតាយឺនថ្ងៃផងតាខ្ញុំផងទាំងឡាយបងសុខសប្បាយតាផងសាព្រះថ្ងៃគោនេះផងគោតាយឺនថ្ងៃផងអរព្រះទីដល់ផងអរព្រះទីដល់ផងអ
ក្នុងនាមព្រះសង្ឃ
ឲ្យប្រសពតាមនឹងវងតោចរបដិមាហើយយើងយងបានដាក់បានគ្រប់គ្រប់គ្នាមែនទេបងប្អូនអសមាយើងបានរៀបបានប្រសងហើយអូសបាយក្នុងការធ្វើបុណ្យហ្នឹងយល់សបាយក្នុងការជួបជុំញាតិមិត្តសបាយក្នុងការដែលយើងបានជួបជុំគ្នាក្នុងវងរបស់យើងគ្នាចាំប្រសងនេះសបាយជួបញាតិយើងទៅបងចូលយើងយកមកច្រើនជាងទីស្មៃណាស់ហើយជឿស្រាប់តែមានប្រសងស្រាប់តែមានមានងងយកមកមកជាប្រសងនេះបាញ់ខ្លួនយើងទៅតាមអស់ក៏មកជួបឆ្នាំនេះស្ដាប់ខ្លួនស្ដាប់ទៅໃຫຍ່ហ្នឹងអឡងទៅយើងមកច្រើនណាស់ទៅជួបនៅវត្តស្វីជាប្រារម្យថ្ងៃនេះហើយនឹងតំជុំនៅពេលខាងមុខនៅវត្តសង្ឃារាមចឹងសូមអនុមោទនាទៅកងការមហាកសលនោះដល់ទៅកងការិយជំនន ียมនឹងតាមពីតាមគ្រូវិជ្ជាជីវៈមានការទិញពីសហការបានចែកតាមវិធានតាមកម្មវិធីនេះសូមលោកជាទឹកសម្បានសាស្ត្រនៅក្នុងតំណែងសក្តិភពកុំបៃតងនៅយើងនាំទៅតាមជួយជួយជំនឿអឺមកជួបបានសាមគ្គីរួមគ្នាមានរងស្គីជាប្រាណបង្កើតឲ្យគុំពារីក្រុមមានក្រុមវិជ្ជាតាមដែនរដ្ឋវិបែនប្រភេទស្រីថ្ងៃនេះសូមអរគុណណាសូមសូមស្វាគមន៍អរគុណបានយូរពេលយូរយូរព្រោះសំខាន់ណាស់សម្រាប់ប្រយោគនាំមូលបញ្ញាយ៉ាងវៃនិងជាមានដល់សម្បត្តិ3និងសម្បត្តិនោះបាទទេបាទសម្បត្តិរបស់ខ្ញុំបានបានទីតាំងព្រះវិញ្ញាណជុំតាមមានតាមយកគោលការណ៍បានសុខគឺស្មោះការប្រមូលទលីសាទុកមកទីពូជាតាមពីប្រសាទក្នុងទីរបស់ជុំបានវត្តស្វេះជាមរារាមសូមឲ្យប្រមូលទលីសាទុកមកទីសូមបង្កប់នេះបានជាខោសម្រាប់ដល់មានចំណាយក្នុងសង្ឃារបស់សូមអរគុណទលីសាទុកជាសូមជម្រាបតាមចិត្តតាមព្រះសម្បត្តិក្នុងការមកទទួលរបស់ខ្ញុំនិងរលឹកសម្បត្តិ